ជំរាបសួរនិងសួស្តីអ្នកទាំងអស់គ្នានេះគឺជាវីដេអូមួយដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីការបង្កើតរូបភាពតាមរយៈការស្មើៗរបស់យើងដោយប្រើកម្មវិធី AI របស់ Microsoft អញ្ចឹងខ្ញុំបង្កើតរូបភាពមួយលក្ខណៈជាប្រភេទ painting រូបគំនូរដែលគេគូរអញ្ចឹងខ្ញុំសរសេរថា create a beautiful painting of rice field with flower and house អញ្ចឹងយើងចាំមើលថាតើ AI ហ្នឹងគូរមកចេញរូបរាងបែបម៉េចចាំមើលទាំងអស់គ្នាបន្ទាប់ពីខ្ញុំចាប់ផ្ដើមចុច enter មកអញ្ចឹង Copilot គេនិយាយថា I'll try to create that ខ្ញុំនឹងព្យាយាមដើម្បីបង្កើតវាហើយ your image is generating មានន័យថារូបភាពរបស់យើងនឹងកំពុងតែបង្កើតហើយនេះគឺជារូបភាពដែលបង្កើតឡើងដោយ AI អញ្ចឹងខ្ញុំចាប់ផ្ដើមចុចមើលថាអូនេះគឺជារូបភាពដែលយើងឲ្យគេគូរតាមអ្វីដែលយើងចង់បានស្មើៗអញ្ចឹងឃើញរូបហ្នឹងគេឲ្យមក4ស្លឹកអញ្ចឹងទៅតាមអ្វីដែលយើងចង់បានអីចឹងលក្ខណៈអញ្ចឹងអញ្ចឹងខ្ញុំក៏សម្រេចចិត្តថា download រូបណាដែលខ្ញុំគិតថាខ្ញុំចូលចិត្តឬក៏ស្អាតអីចឹងយកមកទុកហើយចាំទៅបើកមើលហើយព្រិចមើលថាតើស្អាតយ៉ាងណាអីចឹងនេះគឺជារូបភាពដែលខ្ញុំ download មកមិញអញ្ចឹងឃើញថារូបភាពមើលទៅលក្ខណៈថាការសម័យហើយទៅឃើញស្អាតមែនតើស្អាតតាមអ្វីដែលយើងចង់បានណាដូចមិនអញ្ចឹងខ្ញុំសរសេរថា create a beautiful painting ហ្នឹងមានន័យថាបង្កើតរូបភាពស្រស់ស្អាតគំនូរ painting នឹងគំនូរ of rice field អញ្ចឹងនៅក្នុងហ្នឹងឃើញមានរូបលក្ខណៈថាវាលស្រែ rice field ហ្នឹងវាលស្រែ with flower ពេលដល់អញ្ចឹងទៅនៅក្នុងហ្នឹងគេដាក់រូបflower ឲ្យដែរផ្ការូប flower ផ្កាហើយនឹង house ហ្នឹងគឺផ្ទះអញ្ចឹងមានរូប house នៅលើហ្នឹងឥឡូវហ្នឹងយើងតទៅមុខទៀតនៅលើហ្នឹងគេមានលក្ខណៈថាចំណុចបន្ថែមបើសិនជាយើងចង់បានអីយើងអាចចុចបន្ថែមនៅលើហ្នឹងហើយទៅខ្ញុំបន្ថែមពាក្យខ្ញុំថា can you add some people មានន័យថាតើអ្នកអាចបន្ថែមមានរូបភាពមនុស្សនៅក្នុងហ្នឹងបានអត់អញ្ចឹងពេលដល់អញ្ចឹងទៅ AI នឹងចាប់ផ្ដើមបង្កើតហើយមានដាក់រូបមនុស្សនៅក្នុងហ្នឹងមកឥឡូវយើងចាំមើលបងប្អូនគ្នារូបភាពកំពុងតែ generating កំពុងតែរៀបចំបង្កើតឡើងនេះអញ្ចឹងគេឲ្យ4ស្លឹកមកទៀតយើងមើលរូបនៅលើហ្នឹងឥឡូវចាប់ផ្ដើមមានមនុស្សហើយដោយសារខ្ញុំថាតែយើងអាចបន្ថែមរូបមនុស្សបានទេអញ្ចឹងគេចាប់ផ្ដើម add រូបភាពមានមនុស្សមានអីនៅក្នុងហ្នឹងអីចឹងហើយទៅខ្ញុំចង់សៀវរូបណាដែលខ្ញុំគិតថាខ្ញុំចូលចិត្តឬក៏ស្អាតអីចឹងមកយកមកទុកហើយចាំបើកមើលនេះរូបដែលខ្ញុំ download មិញហ្នឹងឃើញអត់ឃើញមានមនុស្សមានផ្កាមានវាលស្រែមានផ្ទះមានអីចឹងដោយសារខ្ញុំចង់ឲ្យគេបន្ថែមរូបមានរូបមនុស្សនៅលើហ្នឹងអញ្ចឹងមាននៅក្នុងហ្នឹងដោយសារ AI generate អញ្ចឹងគេមានដាក់រូបមានភ្នំមានព្រៃឈើមានអីបន្ថែមនៅក្នុងអីចឹងដូចរូបនេះអីចឹងមានមនុស្សមានអីមានទឹកមានអីចឹងលក្ខណៈថាការស្មើរបស់ AI ការគូរបស់ AI តាមរយៈគំនិតរបស់យើងដែលយើងចង់ឲ្យបង្កើតមកលក្ខណៈអញ្ចឹងមើលទៅរូបមួយស្អាតមែនតើលក្ខណៈថាលក្ខណៈគំនូរមើលទៅឃើញស្អាតឥឡូវខ្ញុំគិតថាដូចជាចង់បន្ថែមអីទៀតឥឡូវខ្ញុំសរសេរថា can you remove flower មានន័យថាតើចង់ឲ្យ AI ហ្នឹងតើអាច remove ផ្កាហ្នឹងចេញវិញបានអត់ខ្ញុំចង់ឲ្យ remove ផ្កាហ្នឹងចេញវិញឥឡូវចាំមើលការ response របស់ AI ហ្នឹង
so Copilot និយាយថា I will try to create that ខ្ញុំព្យាយាមធ្វើវាឥឡូវយើងមើលនៅលើរូបនេះគឺហាក់បីដូចជាអត់ remove ការចេញទេខ្ញុំថា can you remove flower ហើយមើលនៅលើរូបហ្នឹងគឺ flower នៅតែរូបការនៅលើហ្នឹងតែលក្ខណៈថា AI ពេលខ្លះมันប្រកាស 100% នៅអ្វីដែលយើងនិយាយនៅអ្វីដែលយើងសុំឲ្យធ្វើអីចឹងអញ្ចឹងពេលខ្លះយើងលក្ខណៈថា AI អត់យល់ពីអ្វីដែលយើងចង់បានហើយអត់អាចធ្វើអ្វីដែលយើងចង់បាន 100% អីអញ្ចឹងយើងមិនគួរណាទុកចិត្ត AI 100% ហ្មងហើយក៏មិនអាចជួយការងារយើងបានទាំងអស់ដែរឬក៏ត្រឹមត្រូវទាំងអស់ដែរប៉ុន្តែទោះយ៉ាងណាក៏ដោយខ្ញុំនឹង download រូបណាដែលស្អាតៗខ្ញុំគិតថាស្អាតខ្ញុំ download ហើយយកមកបើកមើលស៊ូមើលអីចឹងដោយសារឃើញរូបភាពដែល generate ដោយ AI មើលទៅឃើញស្អាតមែនតើឥឡូវបន្តទៅមុខទៀតខ្ញុំចង់ copy ប្រយោគដែលខ្ញុំសរសេរកាលមុនហ្នឹងមក copy ដាក់ខាងក្រោមប៉ុន្តែលក្ខណៈសរសេរថ្មីបន្ថែមឬក៏បន្ថយថ្មីអីចឹង create a beautiful painting of rice filled with human ខ្ញុំចង់សរសេរ human play with dog human play with dog មានន័យថាបង្កើតរូបភាពដែលស្រស់ស្អាតអំពីទេសភាពវាលស្រែជាមួយនឹងមនុស្សដែលកំពុងតែលេងជាមួយឆ្កែ play with dog ដែលលេងជាមួយឆ្កែអញ្ចឹងយើងមើលថា generate បានអត់ I will try here is the painting I create for you I hope you like it do you want to make something អីចឹងឥឡូវយើងមើលកំពុងតែ generating នេះអូខេឥឡូវរូបនឹងចេញមកមែនចេញមកមានរូបមនុស្សលេងជាមួយឆ្កែអញ្ចឹងហើយមានភ្នំមានអីមានវាលស្រែមានអីអញ្ចឹងនេះឃើញរូបចេញមកស្អាតលក្ខណៈស្អាតប៉ុន្តែគ្រាន់តែជារូបដែលបង្កើតឡើងដោយ AI លក្ខណៈ painting លក្ខណៈជារូបភាពរូបគំនូរឥឡូវខ្ញុំ download រូបណាដែលខ្ញុំគិតថាស្អាតហើយខ្ញុំចូលចិត្តអីចឹងហើយចាំយកមកប្រិចមើលនេះឃើញយើងឃើញថាមានរូបឆ្កែអីចឹងមានដូចជាសត្វឆ្មាមានអីចឹងហើយនៅវាលស្រែអញ្ចឹងហើយទៅឃើញថាមានភ្នំមានព្រះអាទិត្យមានអីចឹងពេលខ្លះយើងចង់ឲ្យឧទាហរណ៍ថាចង់ឲ្យពេលយប់ឬក៏ចង់ឲ្យពេលថ្ងៃឬក៏ចង់ឲ្យពេលល្ងាចអញ្ចឹងយើងគ្រាន់តែដាក់ថា evening ឬក៏ morning អីចឹងហើយរូបនេះស្អាតឃើញមានវាលស្រែមានតំណាក់អីចឹងមានដើមឈើមានអីចឹងឥឡូវខ្ញុំចង់បន្តទៅមុខទៀតលក្ខណៈថាដូចបន្ថែមបន្ថយអីពីលើហ្នឹងយើងអាចប្រាប់បានថាចង់ឲ្យមានរូបអីនៅក្នុងរូបភាពនឹងថែមឬក៏ចង់លក្ខណៈដើមឈើបន្ថែមដើមឈើធំអីចឹងអញ្ចឹងចំណុចបន្ទាប់ហ្នឹងខ្ញុំចង់ add ដើមឈើធំមួយខ្ញុំថា can you add a big tree មានថាតើអ្នកអាចបន្ថែមរូបដើមឈើធំមួយបានអត់លក្ខណៈអញ្ចឹងឥឡូវយើងចាំមើលថាការ generate ហ្នឹងមិនដែរ I will try to create that here is the updated painting I create for you I hope you like it ឥឡូវ image creator is temporarily unavailable គេថាcreator ហ្នឹងលក្ខណៈថាអត់ដើរឥឡូវហ្នឹងអញ្ចឹងគឺថាពេលហ្នឹងអត់ដើរប៉ុន្តែខ្ញុំនឹង copy ឲ្យផាម្ដងទៀតថាតនាការអត់អញ្ចឹងពេលហ្នឹងតនាការឥឡូវយើងមើលresponding កំពុងតែ responding I will try to create that ខ្ញុំព្យាយាមធ្វើវាហើយបន្ទាប់មក AI គេប្រាប់យើងមកថាយើងចង់ដូរ style អីមិនអញ្ចឹងហើយបន្ទាប់មករូបហ្នឹងគឺកំពុងតែ generating ឥឡូវខ្ញុំចង់បាន big tree ទៅអត់មាន big tree មួយអញ្ចឹងនៅលើហ្នឹងឃើញគេដាក់មានរូបដើមឈើធំមួយនៅលើហ្នឹងអញ្ចឹងដោយសារតែយើងសុំឲ្យមានរូបដើមឈើអញ្ចឹងគេឲ្យ4ស្លឹកមកឃើញមានឆ្កែមានមនុស្សអីចឹងហើយមានវាលស្រែមានផ្ទះមានអីចឹងអញ្ចឹងឃើញថារូបភាពស្អាតដូចអ្វីដែលយើងចង់បានហើយ
ការគូរសម័យរបស់ AI ហ្នឹងមើលទៅទំនងរៀងលយអីចឹងលក្ខណៈថាសមនឹងអ្វីដែលយើងចង់បានអីចឹងគ្រាន់តែរូបខ្លះមើលទៅវាអត់សូវទំនងហើយអត់សូវច្បាស់អីចឹងទៅដោយសារវាគ្រាន់តែជាការស្មើសម័យតាម AI លក្ខណៈគូរថ្មីចឹងខ្ញុំនឹង down រូបភាពណាដែលខ្ញុំគិតថាខ្ញុំចូលចិត្តទៅហើយចាប់ផ្ដើម zoom មើលឬក៏អូសមើលថារូបភាពហ្នឹងលក្ខណៈមិនអីមិនចឹងឃើញទៅស្អាតមែនតើលក្ខណៈមានដើមឈើមានអីដោយសារមុនហ្នឹងខ្ញុំដាក់ឲ្យមានដើមឈើមួយដើមឈើធំនៅក្នុងហ្នឹងអញ្ចឹងព្រិចមើលដើមឈើអញ្ចឹងទៅឃើញគេដាក់រូបដើមឈើមកអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូមួយនេះហើយខ្ញុំនឹងចែករំលែកអ្នកទាំងអស់គ្នាផ្សេងទៀតតាមរយៈវីដេអូផ្សេងៗទៀតដែលខ្ញុំនឹងបង្កើតនៅពេលក្រោយបាយបាយ